ខ្ញុំសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាដែលបានចូលរួមក្នុងវីដេអូមួយទាក់ទងនឹងការរីសេតឬសាំកឡាស៊ីក្រែនគឺរីសេតមានន័យថាយើងឈូសវាដល់សារយើងមានរីសេតយើងរៀងស្លូឬក៏ចុចផាសវើដយើងអាចឈូសបានរីសេតវាអញ្ចឹងដើម្បីរីសេតបងយើងត្រូវបិទវាសិន ចុចទាំងបីប៊ូតុងនោះគឺប៊ូតុងធ្វើឲ្យហ្នឹងប៊ូតុងស្ពីកប៊ូតុងស្ពីកឃើហើយនឹងប៊ូតុងស្តាន់ចុចចំចុចតាមចំតមកយើងស្ក្រូលមកក្រោមមកយកពាក្យថា web data factory reset ហើយយើងចុច power out តោះមកយើងវាចូលមកដល់ទីតាំងហ្នឹងគឺយើងចុចមកក្រោមទៀតចុចមកក្រោមគឺយើងចុច button power button speaker តោះមក យើងជ្រើសរើសយកពាក្យថា yes delete producer data ហើយយើងចុចប៊ូតុងតំណងគឺឥឡូវនេះគឺវាកំពុងតែ delete data របស់យើងឥឡូវនេះគឺវាបាន delete ចប់ហើយហើយយើងចុចយកពាក្យថា reboot now ចាំចាំសាប់បាន reboot បន្ទាប់ពី reboot ចប់វា start ឡើងវិញគឺ data ទាំងអស់គឺវានឹងត្រូវ clear អស់ហើយ នឹងកម្មវិធី app ផ្សេងៗនោះវា delete ចោលឡើងគឺបន្ទាប់ពីបានវា reboot ចប់ហើយវានឹងចេញមកបែបហ្នឹងគឺយើងចុចជ្រើសរើសយកភាសាវាមកឥឡូវនេះយើងជ្រើសរើសភាសាខ្មែរឬភាសាអង់គ្លេសសាំងឡេ United States next អញ្ចឹងអត់មានអីយើងធ្វើតែប៉ុណ្ណឹងក៏បានដែរយើងតេតតងកាតយើងធ្វើក្រោយក៏បានចុចដាន់មកនេះមកយើងកើតក្រោយក៏បានអានឹងតេតតងអខោនយើងក្រែអេតក្រោយក៏បានដែរអត់បញ្ហាហើយយើងស្គីបវាមកអានេះវាសួរថាតើយើងមានកូកលអខោនអត់យើងដាក់ថាយេ ແລະຈະເຫັນໂຕບັນການໄດ້ຄອຍດີມັນໂນຊັ້ນນອດນໍອາຖ້າຍັງຖືກໃນເປກໍຍັງຕ້ອງຖືກເລົ່າເພີຊັນນໍເພີຊັນແມນເພີຊັນແມນສະຫນັງດັກຖ້າ create account ចាំកើតតាមក្រោយបាន
name finish chẳng cứ chọc vào để tông cao đi sẵn à tù sập cứ hào thật chụp tù sắm chụp program tù sắm cứ hào thật một program cũng chọc vào nó lên lâu về bàn đi sẵn rồi lâu Facebook cứ ọt miền thế dương chọn đầm lần áp ấy dương dương ai đầm lần bàn là tuyệt rồi dương tù sập dương tông miền internet sẵn rồi chẳng xôm chọc vào này xôm một con cũng phải chui like và subscribe và bạn xôm một con chẳng